យើងទៅខ្នងទៅខ្នងបងទៅខ្នងអីទៅខ្នងហ្មងបាទបាត់បាត់ខាងហ្នឹងបាត់ទៅបាត់ឡើងហ្នឹងហ្នឹងហើយឡើងមកលើទៅខ្នងបងមកនេះទៅខ្នងបងមកបាទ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 អូតោតោតោជើជើបាទអីជើកណ្ដុយណាអាមកជើឡានទៅលើតែគេទៅចូលមកនេះនេះជើឡានទៅលើអូនេះយកគាត់ទៀតទេណានេះតោះបានជើឡានទៅលើមិនតោះបងជើញជើញបងសុខសប្បាយទាំងគ្នាទៅបងទៅណាបងទៅណាបាក់ទៅខ្លះមកបងជើញបងចាយបងសុំឲ្យខ្ញុំមកវិញបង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 យ៉ាងណាទៀតស្រ័យគាត់ទៀតស្រ័យគាត់ស្អីឃើញខ្លាំងជើងគេឡើងមកណាអីអីអីជួយបងបងអត់ដល់សំខាន់ឡើយណាដល់1 2 3 1 2 3អត់ដល់ឡានជើងជើងជើងមកជើងអត់ដល់អត់ដល់អូនសុខខ្លួនណាខាងមួយបងបងអូនជួយមកដល់ដែរបងសុខខ្លួនអត់ដល់ខាងមួយខាងវត្តមួយអត់ណាខាងសុខខ្លួនអត់ដល់បងអូនសុខខ្លួននេះបាទបាទចាអូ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 មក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 ម
Lang mục mục mau lang mục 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 xuống. Về về. Đuôi. Con mà lang phật lang phật. Ừ. Đây, mơ lan nè phật. À cũng chặt chương chứ. ก็ 50,000 บาทก็ 50,000 บาทสมาร์ทนึง 20,000 เรียนจ้าอ่ะอ่ะก็ตัวใหม่